Hello សួស្តីអ្នកគ្នាជួបមួយខ្ញុំវីដេអូថ្មីទៀតហើយបាទគឺថ្ងៃហ្នឹងខ្ញុំអត់បានមកចាប់ fruit ឲ្យគ្នាយើងមើលទេតែកែខ្ញុំចង់មកអឺ giveaway អឺ account ក៏ដូចជា fruit ឲ្យអ្នកនរគ្នាមកនេះ fruit ហ្នឹងហ្នឹងគឺខ្ញុំ giveaway ឲ្យអ្នកគ្នាទាំងអស់ហើយលក្ខខណ្ឌគឺងាយងាយទេគ្នាយើងយើងគ្រាន់តែចុចចូល link ក្រោម comment ដែលខ្ញុំដាក់នៅក្នុង YouTube ហ្នឹងទៅក៏ចុចចូល link ហ្នឹងម្នាក់មួយទៅទៅដល់ channel របស់ brother អើយ Spider Killer យើងក៏ធ្វើតាមលក្ខខណ្ឌរបស់គាត់ទៅគឺថាបាន account បាន fruit free free តែម្ដងគ្នាយើងហើយគាត់មិនមែនចែកតាម account ពី account ទេគឺគាត់ចែករហូតដល់ទៅ10 account គ្នាយើងហើយក្នុងនោះគឺមាន fruit រៀងក្រនបានដែរគ្នាយើងបើគ្នាយើងណាត្រូវការតែ fruit នេះគឺយកតែ fruit ទៅតួ account ចែកគ្នាយើងលេងតទៀតចឹងណាអ្នកដែលអើយអត់មានថវិកាចង់បាន account ល្បែរៀងធំលេងនេះ account នេះគឺត្រូវហើយគឺថាយើងចែកគ្នាលេងតែបាទប្រអី account ទុកចោលដែរទេគ្នាយើងហើយដូចជា account នេះជាដើមគឺថាមានហ្គាសដល់2គ្រាប់ដាក់ fruit បាន2គ្រាប់ទៀតណាអែមណាស់តាគ្នាយើងហើយកំពុងតលេង fruit tiger ទៀតហើយមានដៃគាត់ human ទៀត level គឺមិនទៀតហើយលុយជាមួយនឹង 7M ទៀតគឺថាគ្រាន់តែគ្នាយើងចុចចូល link នៅក្រោមអឺ comment ដែលខ្ញុំដាក់ហ្នឹងទៅគ្នាយើងនឹងទៅដល់ channel របស់ brother អឺ Spider Killer ហើយបាទហើយ account នេះថាជាងមាន perm មួយទៀតបាទហើយធ្វើតាមលក្ខខណ្ឌរបស់គាត់ទៅគឺថាបាន account free free តែម្ដងហើយគាត់ក៏មានលេង giveaway ជា perm Tiger មួយដែរគ្នាយើងគ្រប់ចំនួន1500នាក់គាត់នឹងចែក perm Tiger មួយចឹងគ្នាយើងហើយគាត់ក៏មានចែករបស់របរជាច្រើនដែលគ្នាយើងអាចចូលទៅjoin បានហើយជួយទៅ forward គ្នាឲ្យឆាប់ឡើង member ទៅគឺថាឆាប់បានហើយ perm ឆាប់បានរបស់ចឹងណាហើយដូចជា account នេះតាមគាត់ចែកចំនួន10 account គ្នាគឺពិតជាច្រើនខ្លាំងមែនទែនហើយ fruit គឺគាត់ចែក fruit ច្រើនទេគ្នាដូចជា gravity ដូចជា venom ដូចជា fruit portal Buddha អញ្ចឹងគឺគាត់ចែកចែកច្រើនខ្លាំងមែនតើបាទច្រឡំនិយាយខុសហើយណាហើយបើគ្នាយើងមានចំណាប់អារម្មណ៍អីនេះគឺថាអាចចុច link នៅក្រោម bio ខ្ញុំបានគឺថាគាត់អាចចុចមកប៉ក់ទៅទៅដល់ទៅអាចនឹងគ្នាយើងក្លាយជាម្ចាស់ account ណាមួយក៏ថាបានដែរ OK អញ្ចឹងវីដេអូយើងក៏មានតែប៉ុណ្្នឹងដែរមុននឹងបញ្ចប់វីដេអូខ្ញុំសូមធ្វើការតិចចាប់ fruit មួយសិនណាតើយើងទៅ random fruit នេះលេងទៅតើបាន fruit អ្វីដែរប៉បប៉3 2 1 let's go. OK ចូលជាមួយនឹង Mammoth Fruit គ្នាយើងហើយវីដេអូនេះក៏បានមកដល់ទីបញ្ចប់ដែរគ្នាហើយកុំភ្លេចណាកុំភ្លេចចុច like and subscribe ឲ្យខ្ញុំបានម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗមុនគេពីខ្ញុំបាទអរគុណច្រើន bye bye សុខសប្បាយទាំងអស់គ្នា។